ហើយបើយើងក្រឡេកមើលទស្សនវិជ្ជាអ្នកនយោបាយតាំងពីអាណត្តិទី1រហូតដល់អាណត្តិទី5ទោះគ្នាជាប់អ្នកនយោបាយឆ្លោះជាមួយអ្នកនយោបាយទៅហើយអ្នកដែលគាំទ្រចំពោះអ្នកនយោបាយនីមួយៗហ្នឹងក៏ឌឺដងគ្នាកាប់ចាក់គ្នាទៅឃើញថាវាច្បុកច្បល់សពក៏បែបយ៉ាងហ្មងហើយដូចនេះខ្ញុំមិនអាចនៅពង្រើយកតាយបានទេខ្ញុំរាល់យប់រាល់ពេលវេលាពេលដែលខ្ញុំដូចថាមានការហត់នឿយនឹងកិច្ចការងារអង្គុយចិញ្ចឹកចិញ្ចឹមទៅអារម្មណ៍តាក់ទងទៅបញ្ហានឹងមកពេញខួរក្បាលហើយខ្ញុំចេះមានសំណួរសួរថាតើខ្មែររួមរំគ្នារបៀបណាបើគិតពីកាប់ចាក់គ្នាគ្រប់ពេលវេលាហើយអ្នកណាក៏ថាអញត្រូវអ្នកណាក៏ថាអញខ្លាំងអ្នកណាក៏ថាអញមិនចាញ់គេទេតើលទ្ធផលបានអ្វីខ្លះសម្រាប់ប្រទេសជាតិអ្វីដែលខ្ញុំសង្កេតឃើញថាស្រុកខ្មែរយើងនឹងគឺជាសង្គមមួយអយុត្តិធម៌ទី1អ្នកកាន់អំណាចគេប្រើអំណាចគឺគេមិនចង់ចាញ់ហើយបើទោះគេអត់បានទេអំណាចរបស់គេប្រើទៅកាត់តរវាស្របច្បាប់ដែរហើយអ្នកណាប្រគប់ទឹកឲ្យគេណាស់ត្រឡប់មកវិញគឺអ្នកដែលមានកៅអីនៅក្នុងរដ្ឋសភាហើយបើគេធ្វើមិនកើតពួកគេមិនអាចធ្វើដែរគេលួចធ្វើបើគេលួចធ្វើគេយើងអាចចោទប្រកាន់គេបានរួចម្ដងអាចរួចបានពីរដងអាចរួចបានដល់ច្រើនដងអត់អាចរួចបានទេអ្នកណាស់ដែលរួមរួមច្បាប់ហើយបើនិយាយពីគណៈប្រឆាំងវិញគណៈបកប្រឆាំងវិញក៏អត់មានអំណាចទេបងអំណាចរបស់គាត់មួយដែលគាត់ព្យាយាមធ្វើជានិច្ចកាលគឺការលៀបពណ៌ញុះញង់ពជាពិថតសពក៏បែបយ៉ាងហើយបើនិយាយអំពីពជាប្រដ្ឋយើងក៏អយុត្តិធម៌ដែរតែគាត់ឆ្លាញ់ណាមួយឆ្លាញ់ផ្កាប់មុខគាត់មិនដែលផ្ដល់យុត្តិធម៌ទៅឲ្យពជាប្រដ្ឋផ្សេងផ្សេងតែមិនគ្នាគាត់ក្រុមគាត់បាក់ពួកគាត់ដូច្នេះវាបញ្ហារបស់ខ្មែរយើងកាន់តែខ្លាំងឡើងខ្លាំងឡើងអញ្ចឹងបាទខ្ញុំសូមធ្វើការអំពាវនាវទៅដល់ជាប្រពន្ធទាំងអស់នៅប្រទេសខ្មែរយើងហ្នឹងក៏ដូចជានៅក្រៅស្រុកដែរសូមពិចារណាម្ដងហើយម្ដងទៀតយើងកែតម្រូវរោគចោកចេញជាពិសេសខ្មែរយើងតែតែមានសំណួរថាតើខ្មែររួមរស់គ្នាទៅពីណាហើយខ្ញុំសូមជម្រាបឲ្យបានជម្រាបអត្តន័យតើខ្មែររួមរស់គ្នារបៀបណាកុំច្រឡំណាមិនមែនខ្មែរមកក្រុមរួមរស់គ្នាជាមួយខ្មែរមកក្រុមហើយមានយុទ្ធសាស្ត្រដើម្បីសម្លាប់ខ្មែរមួយទៀតមកក្រុមគឺអត់ទេខ្មែរគឺទាំងអស់គ្នាទាំងគណៈបកប្រជាជនទាំងគណៈបកសង្គមជាតិទាំងគណៈបកផ្សេងផ្សេងទៀតត្រូវយើងចេះសោកស្រួលគ្នារួមរំគ្នាការរួមរំគ្នានឹងមិនមែនរួមរំគ្នាផ្នែកនយោបាយទេរួមរំគ្នាគោរពច្បាប់ឲ្យមានភាពស្មោះសររវាងគ្នាយើងកុំលៀបពណ៌កុំធ្វើអាវិជ្ជាពិថុតហើយកុំញុះញង់
ហើយខ្មែរដែលយើងថាខ្មែររងគ្រោះគឺជាបុរសសូមលោកវិតាពិចារណាឡើងវិញលោកនឹងឲ្យជាអ្នករងគ្រោះបានបើខ្លួនលោកគ្មានភាពយុត្តិធម៌សម្រាប់អ្នកផ្សេងៗទៀតផងគ្រាន់តែគណៈបករបស់លោកនឹងលោកមិនចេះជ្រើសរើសផងលោកជ្រើសរើសតាមអ្នកណាត្រូវចិត្តលោកប៉ុន្តែអ្នកណាមិនត្រូវចិត្តលោកលោកមិនរើសទេលោកអត់មានគិតប្រយោជន៍ជាតិលោកអត់មានគិតប្រយោជន៍សង្គមគិតតែមួយទេចង់ចាញ់ចង់ឈ្នះបើអបតោសសពក៏បែបយ៉ាងតើអ្នកណារងគ្រោះគឺប្រជាប្រដ្ឋហ្នឹងឯងរងគ្រោះទៅនឹងឯងដែលខ្ញុំចង់ពយល់ប្រជាប្រដ្ឋឲ្យបានជ្រាបជ្រៅ